បណ្ដាញសង្គមគឺជាឧបករណ៍មួយដ៏សំខាន់នៅក្នុងការផ្សព្វផ្សាយអាជីវកម្មរបស់អ្នកបាទប៉ុន្តែវាក៏ជាផ្នែកមួយដ៏គ្រោះថ្នាក់ដែលធ្វើឲ្យកេរ្តិ៍ឈ្មោះហាងរបស់អ្នកលាយដោយអំបិលត្រូវទឹកអញ្ចឹងនៅក្នុងរយៈពេលដ៏ខ្លីគ្រាន់តែមានកំហុសតូចៗណានៅក្នុងការផ្ដល់សេវាកម្មដែលអ្នកមិនបានដឹងហើយបញ្ហាទាំងអស់នោះវាកើតឡើងម្ដងហើយម្ដងទៀតណារហូតដល់អតិថិជនពេលខ្លះគាត់ទ្រាំអត់បានទេគាត់ចាប់ផ្ដើមបង្ហោះបញ្ហាទាំងនោះនៅលើបណ្ដាញសង្គមហើយពេលនោះហើយដែលធ្វើឲ្យកេរ្តិ៍ឈ្មោះរបស់អ្នកចាប់ផ្ដើមមានក្លិនមិនល្អដែលមិនងាយនឹងស្ដារឡើងវិញទេបាទមកដល់ចំណុចនេះអ្នកប្រកាសជាមានសំណួរមួយបាទថាបញ្ហាធំតើយើងធ្វើម៉េចដឹងឲ្យបានលឿនពីយោបល់របស់អតិថិជនបាទតែអ្វីដែលរឹតតែសំខាន់ជាងនេះទៅទៀតតើយើងគួរប្រមូលមតិអតិថិជនតាមរបៀបណាបាទដោយការរងចាំសួរដោយផ្ទាល់បែបនេះ ឬការបំពេញទម្រង់សំណួរវែងបែបនេះបាទហើយវិធីទាំងនេះវាមិនត្រឹមតែចំណាយពេលវេលារបស់អតិថិជនប៉ុណ្ណោះទេប៉ុន្តែវាថែមទាំងត្រូវការកម្លាំងយើងបាទពេលវេលាជាច្រើនបាទពីក្រុមការងាររបស់យើងផងដែរបាទតោះនេះកុំបារម្ភបាទខ្ញុំសូមណែនាំតោះគ្នាឲ្យស្គាល់មុខងារថ្មីគឺ Digital Feedback ពី Bizadvisor អតិថិជនគឺអាចផ្ដល់មតិយោបល់បានភ្លាមៗហ្មងបាទហើយគ្រប់ពេលដែលគាត់ទំនេរគ្រាន់តែ scan QR code នៅលើ receipt តែប៉ុណ្ណោះអញ្ចឹងមិនចាំបាច់សួរមិនចាំបាច់បំពេញទម្រង់វែងៗទេគ្រាន់តែចុច rating ហើយផ្ដល់មតិយោបល់ខ្លីៗតែប៉ុណ្ណោះហើយ feedback ទាំងអស់នឹងត្រូវប្រមូលចូលដោយស្វ័យប្រវត្តិចូលទៅក្នុង dashboard តែមួយអ្នកអាចធ្វើការវាយតម្លៃផ្ដល់មតិយោបល់ទាំងអស់នេះដូចជាចំនួន ដែលទទួលបានពីមតិវិជ្ជមានអវិជ្ជមានហើយយើងអាចចូលមើលលម្អិតនៅលើមតិយោបល់ទាំងនោះបានថែមដងក្រៅពីនេះបាទយើងអាចវិភាគលើគុណភាពសេវាកម្មរបស់យើងធ្វើការប្រៀបធៀបបាទពីមួយខែទៅមួយខែបានធ្វើការជំរុញលើការផ្ដល់មតិយោបល់ទាំងអស់នេះដោយផ្ដល់ពិន្ទុបន្ថែមទៅកាន់អតិថិជនរបស់អ្នករាល់ពេលដែលធ្វើការ feedback ហើយពួកគាត់ក៏អាចតាមដានហើយនឹងប្រើប្រាស់ពិន្ទុទាំងនេះជាមួយនឹង K Store app មុខងារទាំងនេះនឹងធ្វើការដោយស្វ័យប្រវត្តិមិនចាំបាច់ត្រូវការក្រុមការងារបន្ថែមទេអាជីវកម្មដែលជោគជ័យមិនមែនជាអាជីវកម្មដែលគ្មានបញ្ហានោះទេ តែជាអាជីវកម្មដែលដោះបញ្ហាបានមុនគេ Bizadvisor Digital Feedback បាទអាចជួយអ្នកឲ្យស្ដាប់អតិថិជនបានលឿនហើយអ្នកក៏អាចរក្សាពួកគាត់ឲ្យបានរឹតតែយូរផងដែរ Bizadvisor ធ្វើឲ្យអាជីវកម្មរបស់អ្នកកាន់តែងាយស្រួល។